ដល់ពេលយើងទូទាត់ហើយយើងអាចចូលមកមើលកន្លែងសារជូនជាដំណឹងនេះគឺបាទខាង BDC បានជូនដំណឹងមកកាន់យើងបាទយើងបងបាញ់ថ្មីនេះបាទភ្លាមមុននេះបន្តិចបាទនៅថ្ងៃទី10បាទខែ7បាទជម្រាបសួរពុកម៉ែបងប្អូនបាទមិត្តភ័ក្តិទាំងអស់គ្នាបាទវិលមកជួបខ្ញុំសាជាថ្មីម្ដងទៀតជាមួយនឹងវីដេអូចែករំលែកចំណេះដឹងថ្មីបាទថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញអំពីរបៀបបាទបងប្រាក់សម្រាប់ការទូទាត់អគ្គិសនីប្រចាំខែបាទអញ្ចឹងដើម្បីធ្វើការទូទាត់អគ្គិសនីប្រចាំខែគឺយើងបាទមិនចាំបាច់ទៅដល់កន្លែងបងផ្ទាល់ទេបាទយើងអាចដំឡើង app បានបាទយើងចូលក្នុង Play Store បាទឬក៏ iPhone គឺនៅក្នុង App Store បាទយើងចូលទៅដំឡើងសិនបាទដំឡើង app ពេលយើងចូលទៅកាន់បាទកន្លែងការដំឡើង app នេះគឺយើងបាទសរសេរឈ្មោះ app សិនគឺ app នោះឈ្មោះថាបាទEAC បាទ EAC ឬក៏ EAC បាទតាមអង់គ្លេសបាទពេលយើងចុចកន្លែងហ្នឹងមកបាទគឺយើងដំឡើង app មួយនេះបាទ app មួយនេះដោយសារខ្ញុំបានដំឡើងរួចហើយបាទខ្ញុំបានដំឡើងរួចហើយខ្ញុំធ្វើការបើកតែម្ដងបាទសម្រាប់អ្នកទាំងអស់គ្នាតើបានដំឡើងគឺយើងដំឡើងសិនមកបាទពេលសម្រាប់ app មួយនេះគឺខ្ញុំបានធ្លាប់ទូទាត់បាទលើកមុនម្ដងហើយបាទចុះដើម្បីបាទធ្វើការទូទាត់គឺយើងគ្រាន់តែចូលមកកន្លែង app នេះហើយយើងបាទមុនដំបូងអ្នកទាំងអស់គ្នាធ្វើការបំពេញចុះឈ្មោះដាក់បាទ ID អីសិនបាទតើមកដាក់ ID មានឈ្មោះមានអីយើងបាទទីតាំងនៅកន្លែងណាតើមកយើងចូលទៅកន្លែងបង់ប្រាក់តែម្ដងបាទកន្លែងបង់ប្រាក់យើងចុចកន្លែងហ្នឹងមកគឺប្រព័ន្ធនឹងធ្វើការបាទគណនាដោយស្វ័យប្រវត្តិចំនួនទឹកប្រាក់ដែលយើងត្រូវអស់ប្រមាណនៅក្នុងប្រចាំខែនីមួយបាទថ្ងៃផុតកំណត់មានស្រេចហ្នឹងគឺថ្ងៃទី15បាទខែ7នេះចុចយើងគ្រាន់តែចុចរួចយើងជ្រើសរើសឈ្មោះរបស់យើងបាទជ្រើសរើសឈ្មោះដែលយើងចង់ទូទាត់បាទចុចកន្លែងហ្នឹងមួយបាទបន្ទាប់មកយើងធ្វើការបាទផ្ទៀងផ្ទាត់មួយជាមួយនឹងវិក័យប័ត្រយើងឈ្មោះរបស់យើងដែលយើងចង់ទូទាត់ហើយយើងចុចបាទកន្លែងថាបងប្រាក់បាទតែប៉ុណ្្នឹងគឺប្រព័ន្ធធ្វើការកាត់បាទកាត់ទឹកប្រាក់ចេញពីកុងរបស់យើងអូតូម៉ាទិកបាទអត់មានលើសអត់មានខ្វះទេបាទយើងចុចកន្លែងហ្នឹងមកបាទដល់កន្លែងយើងចុចយល់ព្រមមកបាទចុចយល់ព្រមយើងចុចបញ្ជាក់ភាសាទៀតបាទចុះការទូទាត់របស់យើងគឺជោគជ័យបាទពេលដល់កន្លែងនេះគឺកន្លែងដែលយើងបានភ្ជាប់ជាមួយនឹង app របស់ EDC បាទគឺបានបាទ alert ក៏ដូចជាផ្ញើសារមកកាន់យើងថាយើងបានទូទាត់ជោគជ័យហើយកន្លែងនេះនៅថ្ងៃទីប្រហែលបាទចុះការបង្ហាញរបស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា